សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឃើញគេនាំគ្នាត្រូលអ៊ីណូច្រើនពេកស្រាប់តែលោកបានតបថាចាអញនោះពេលនេះលោកអ៊ីណូបានចេញមកតបហើយតើលោកបាននិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកអ៊ីណូមួយរយៈពេលនេះផ្ទុះការចាប់អារម្មណ៍ខ្លាំងទៅលើរូបភាពជាច្រើនរបស់លោកខណៈពេលដែលបានសម្ដែងនៅលើឆាកបញ្ចេញជាមួយនឹងរូបរាងម៉ាប់ម៉ាប់យ៉ាងប្លែកភ្នែកតែម្ដងតាមរយៈរូបទាំងនេះមានការទាក់ទាញអ្នកសៀប្រងព្រឹត្តពេញបណ្ដាញសង្គម Facebook ខ្លះក៏យករូបភាពរបស់លោកអ៊ីណូទៅត្រូលជាបន្តបន្ទាប់រហូតខ្លាយទៅជាប្រធានបទក្តៅនៅលើបណ្ដាញសង្គមមិនបានប៉ុន្មានផងតារាប្រុសរូបនេះក៏បានធ្វើការបញ្ចេញសារដល់គូអសសើស្របពេលដែលលោកមិនខឹងជាមួយនឹងការយករូបរបស់លោកទៅលេងសើចទេថែមទាំងបញ្ចេញសារយ៉ាងដូចនេះថាមកពីស្រុកគេភ្លាមអូនឡើងខនសឺតខ្នាតធំរបស់ Gansbert ភ្លាមធាត់នោះធាត់ព្រោះនៅស្រុកគេនោះអីក៏ជាតិខ្លាញ់ធ្វើបាបអូន1ម៉ែត្រ70ដែរក៏ឃើញទើដែររូបនេះមិនមែនអេឌីតទេណាថតនៅថ្ងៃនេះតែម្ដងប៉ុន្មានថ្ងៃនេះអិសសៃចង់ខ្យល់ហើយស្រកសាហាវដែលតាចាំមើលបងណូ6ភេទវិញប្រយ័ត្នលងចាំមើលថ្ងៃឆ្លងឆ្នាំនៅសៀមរាបដឹងហើយចាទន្ទឹមនឹងសារបែបនេះបានធ្វើឲ្យ fan ជាច្រើនពិតជាពេញចិត្តដល់លោកខ្លាំងដែលទោះជាបែបនេះក្តីលោកនៅតែបន្តស្នាមញញឹមនិយាយលេងសើចទោះបីមានការសេតតគ្នាយករូបលោកទៅត្រូលកាត់តផ្សេងផ្សេងយ៉ាងណាក្តីចាគឺពិតជាគួរឲ្យសរសើរមែនបងប្រុសអ៊ីណូទោះបីជាគេយករូបទៅត្រូលបែបណាក្តីតែគាត់មិនខឹងនឹងគេនោះទេថែមទាំងតបវិញយ៉ាងបែបកំប្លែងទៀតផងហើយអំឡុងពេលនេះលោកកំពុងតែហាត់ប្រានយក6ផេនដែលគាត់ឲ្យយើងរងចាំមើលថ្ងៃឆ្លងឆ្នាំតើរាងកាយរបស់លោកប្រែប្រួលទៅជាយ៉ាងណានោះចាហើយតើតោះនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា